បាទសូមអនុញ្ញាតគោរពជម្រាបសួរបងប្អូននៅក្នុងបណ្ដាញសង្គម YouTube ទាំងអស់គ្នាបាទថ្ងៃនេះគឺជាថ្ងៃសៅរ៍បាទចុងសប្តាហ៍ហើយក៏នឹងត្រូវថ្ងៃទី11បាទអញ្ចឹងអឺខ្ញុំបាទនិងក្រុមការងារផ្សេងទៀតគាត់សម្រាប់ឈប់ថ្ងៃទី13ហើយខ្ញុំប្រហែលជាអាចសុំមេគាត់ទៅមុនមួយថ្ងៃដោយសារតែផ្ទះឆ្ងាយបងប្អូនណាបាទដល់ព្រៃវែងព្រៃវែងតែយើងសុំមេទៅមុនមួយថ្ងៃបាទ ណាមួយស្អែកថ្ងៃអាទិត្យផងបាទថ្ងៃអាទិត្យយើងវេនសម្រាប់ដែរចឹងណាបាទហើយយើងក៏ចាប់ផ្ដើមលាងសម្ភារៈក្រុមហ៊ុនទុកដាក់បាទឲ្យបានស្អាតរៀបរយដើម្បីអឺធ្វើដំណើរទៅជួបជុំមិត្តភ័ក្តិបងប្អូនមកពុកម៉ាក់ពុកម្ដាយបាទនៅឯគេអដ្ឋានខាងស្រីបាទខេត្តព្រៃវែងបាទយើងលាងទុកដាក់ស្អាតបាតមុននឹងយើងធ្វើដំណើរទៅផ្ទះបាទដើម្បីឲ្យអឺ អឺថ្នាក់ដឹកនាំគាត់មកឃើញទៅសម្ភារៈយើងមករៀបចំទុកដាក់ស្អាតបាតហើយមិនអីទេយើងទៅផ្ទះបានណាបាទធម្មតាទេបងប្អូនធ្វើធ្វើការឲ្យក្រុមហ៊ុនយើងត្រូវតែទុកដាក់សម្ភារៈក្រុមហ៊ុនឲ្យបានរៀបរយហើយបានយើងទៅផ្ទះបានស្រួលបួលតែចឹងទេយើងគេហៅថាធ្វើការមិនមានទំនួលខុសត្រូវទេបាទអញ្ចឹងធ្វើអ្វីក៏ដោយតយើងមានទំនួលខុសត្រូវបានធ្វើការបានយូរអង្វែងក្រុមហ៊ុនជឿជាក់អរគុណច្រើនបងប្អូនបាទអរគុណច្រើនការងារមានតែប៉ុណ្្នឹងទេថតថ្ងៃនេះបាទអរគុណ។